ជាបឋមនៅខ្ញុំសូមប្រថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នានៅក្នុងវីដេអូនេះនាងខ្ញុំមានឈ្មោះលីមនីវ៉ាន់ដែលជានិស្សិតមកពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសិក្សាម៉ោងខេមរវិទ្យារបស់លោកគ្រូជួនកក្កដាហើយនៅក្នុងវីដេអូនេះដែរខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅសិក្សាអំពីជីវប្រវត្តិរបស់ព្រះសាជាច្រើននៅក្នុងខេត្តតាកែវផ្ទាល់សូមរីករាយទស្សនាដូចតទៅចំពោះប្រាសាទទី1ដែលយើងខ្ញុំបានចូលទៅសិក្សានោះគឺប្រាសាទតាព្រំស្ថិតនៅរមណីយដ្ឋានទន្លេបាទីក្នុងភូមិសាស្ត្រភូមិថ្នោតតសិនឃុំក្រាំងធ្នង់ស្រុកបាទីក្នុងខេត្តតាកែវមានចម្ងាយ34គីឡូម៉ែត្រពីរាជធានីភ្នំពេញបើជិះតាមផ្លូវជាតិលេខ2ប្រាសាទនេះសាងសង់ឡើងនៅសតវត្សទី12និងដើមសតវត្សទី13គឺចាប់ពីឆ្នាំ1181ដល់ឆ្នាំ1201គឺធ្វើពីថ្មភក់ប្រកបដោយក្បូរក្បាច់រចនាដ៏វិចិត្រប្រហាក់ប្រហែលនឹងប្រាសាទតាព្រំនៅខេត្តសៀមរាបដែរព្រោះស្ថាបត្យកម្មនេះស្ថិតនៅក្នុងរចនាបថបាយ័ននារជ្ជកាលព្រះបាទជ័យវរ្ម័នទី7ហើយប្រាសាទនេះមានបរិវេណទំហំបណ្ដោយ150ម៉ែត្រនិងមានទទឹងប្រវែង95ម៉ែត្រនិងប្រាសាទមានកម្ពស់12ម៉ែត្រប្រាសាទមានតួនាទីជាអារាមនិងជាបូជនីយដ្ឋានសម្រាប់ព្រះសង្ឃព្រមទាំងឧទ្ទិសថ្វាយដល់ព្រះលោកនៃស្វារៈនៅប្រាង្គកណ្ដាលមានរូបព្រះពុទ្ធចូលនិព្វានដែលត្រូវបានឆ្លាក់បន្ថែមនៅសតវត្សទី16បន្ទាប់ពីឈ្នះសង្គ្រាមនៅបង្រួបបង្រួមប្រទេសព្រះបាទជ័យវរ្ម័នទី7បានកសាងប្រាសាទនិងសំណង់ធំៗជាច្រើនដើម្បីលើកកម្ពស់សាសនានិងសន្តិភាពក្នុងចក្រភពខ្មែរប្រាសាទតាព្រំទន្លេបាទីជាសក្ខីភាពនៃស្ថាបត្យកម្មនិងជំនឿសាសនាខ្មែរនាសម័យនោះបើទោះតំបន់ទន្លេបាទីគ្មានភ្នំនៅជិតក៏ដោយដូនតាខ្មែរបានដឹកថ្មពីទីឆ្ងាយៗតាមប្រទេសដំរីនិងសំពៅមកសាងសង់ប្រាសាទនៅជុំវិញប្រាសាទមានស្រះទឹកសម្រាប់ប្រើប្រាស់ក្នុងពិធីសាសនានិងតំណាងឲ្យជំនឿតាមព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាហើយចំពោះប្រាសាទនេះដែរមានរឿងនិទានដូចតទៅមានរឿងរ៉ាវនិទានរឿងនិទានណារឿងនិទានហ្នឹងមិនមែនរឿងវត្តសាស្ត្រទេលោកគ្រូសូមនិយាយរឿងរបស់តាព្រំនិងយាយពៅតាព្រំយាយពៅដោយសារនៅទីនេះនាងពៅហ្នឹងគឺនៅក្នុងស្រុកភូមិនេះនាងពៅហ្នឹងស្អាតដាច់គេស្អាតណាស់អូបងទាំងអស់នេះអត់មានណាមុខដូចនាងពៅហ្នឹងទេអត់ដូចទេព្រោះយើងអត់ដែលឃើញដូចគ្នាតែមានព្រះរាជាមួយព្រះអង្គលោកត្រូវមកតាមសំពៅចូលតាមទន្លេបាទីហ្នឹងក៏មកបោះទីតាំងនៅក្នុងកន្លែងនេះជារឿងព្រេងនិទានណាដល់ពេលបោះទីតាំងនៅទីនេះទៅក៏ប្រជាជនទាំងឡាយដឹងថាព្រះមហាក្សត្រលោកមកក៏នាំគ្នាសប្បាយចិត្តលើកមនុស្សលើកមរៀមមកសួយសារអកមករកព្រះរាជាដែលបោះទីតាំងនៅទីនេះចឹងក្រោយមកក៏នាងយាយម្នាក់ហ្នឹងគាត់មានកូនកំមុំឈ្មោះនាងពៅហ្នឹងណាចេះយកនាងពៅហ្នឹងមករាល់ថ្ងៃយូរទៅស្ដេចក៏មានចិត្តប្រតិបត្តិជាមួយនឹងនាងពៅហ្នឹងទៅហើយថានាងពៅហ្នឹងស្អាតក៏រួមរស់នៅទីនេះចំនួន3ខែបានមានកូនប្រុសម្នាក់មុននឹងទៅក្នុងរយៈពេល3ខែហ្នឹងមុននឹងទៅនាងមានផ្ទៃពោះក៏ឲ្យព្រះតម្រង់មួយថាបើសិនជាថ្ងៃមុខទៅកូននេះធំឡើងត្រូវចង់ទៅជួបអីត្រូវពាក់ព្រះតម្រង់នេះទៅបានស្គាល់ថានេះជាបុត្ររបស់យើងក្រោយមកក៏ធំឡើងពាក់អានឹងទៅក៏ព្រះរាជាដឹងថាជាបុត្ររបស់ព្រះអង្គបានឲ្យមកធ្វើជាគេហៅថាចៅតំបន់ឬហៅថាមេតំបន់គឺកន្លែងបាត់ទីនេះព្រោះជាកន្លែងដែលមេកន្ត្រីរបស់កូនព្រះរាជារឿងនិទាននេះណាមិនមែនរឿងវត្តសាស្ត្រទេតែចាំណាអញ្ចឹងដល់ពេលនាងពៅហ្នឹងគាត់មានកូនហ្នឹងក្រោយមកបានគេហៅគាត់ហ្នឹងឈ្មោះថាព្រំតែដល់ពេលជាសក្ខីភាពបញ្ជាក់ពីសេចក្តីស្នេហារបស់ពួកគាត់ធ្វើប្រាសាទមួយគេហៅប្រាសាទតាព្រំហើយប្រាសាទមួយទៀតប្រាសាទតូចនោះក្បែរនេះគេហៅថាប្រាសាទនាងពៅអញ្ចឹងណាតែមិនមែនជារឿងប្រវត្តិសាស្ត្រទេណាសូមចាំកំអត់តិចណាហើយចំពោះប្រាសាទបន្ទាប់ដែលយើងបានទៅសិក្សានោះគឺប្រាសាទភ្នំតាម៉ៅមានទីតាំងស្ថិតនៅក្នុងភូមិកណ្ដឹងធំឃុំកណ្ដឹងធំស្រុកបាទីក្នុងខេត្តតាកែវ
ហើយប្រាសាទនេះដែលមានចម្ងាយប្រហែល45គីឡូម៉ែត្រពីរាជធានីភ្នំពេញប្រាសាទភ្នំតាម៉ៅកសាងឡើងអំពីឥដ្ឋនៅសតវត្សទី11ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1គឺចាប់ពីឆ្នាំ1002ដល់1050នៃគ្រិស្តសករាជនៅឧទយាទិធ្យាវរ្ម័នទី2គឺចាប់ពីឆ្នាំ1050ដល់ឆ្នាំ1066នៃគ្រិស្តសករាជស្ថិតនៅលើកំពូលភ្នំធម្មជាតិដែលមានកម្ពស់40ម៉ែត្រនៅជិតព្រះវិហារវត្តភ្នំតាម៉ៅប្រាសាទនេះកសាងឡើងក្នុងសម័យអង្គរគឺដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនានិងស្ថិតនៅក្នុងរចនាបថឃ្លាំងហើយប្រាសាទនេះបែរមុខទៅទិសខាងជើងមានទំហំ7.50ម៉ែត្រមុនជ្រុងនិងមានកម្ពស់10ម៉ែត្រហើយបច្ចុប្បន្នប្រាសាទនេះនៅសល់តែជញ្ជាំងប្រាសាទចំនួន2ផ្ទាំងគឺនៅខាងកើតនិងជញ្ជាំងខាងជើងបន្តិចប៉ុណ្ណោះនៅក្បែរប្រាសាទមានសល់បំណែកថ្មនិងឥដ្ឋដូចជាបំណែកសសរពេជ្រមេទ្វារនិងផ្តែរបើតាមការសន្និដ្ឋានរបស់អ្នកស្រាវជ្រាវជនជាតិបារាំងដែលបានសិក្សាប្រាសាទនេះតាំងពីសម័យមុនបាននិយាយថាប្រាសាទនេះអាចមាន5ប្រាសាទរហូតដល់ទៅ2ប៉ុន្តែបច្ចុប្បន្នឃើញមានប្រាង្គតែមួយប៉ុណ្ណោះបានជាជនជាតិបារាំងយល់ឃើញថាប្រាសាទនេះមានប្រាង្គ2យកដោយសារនៅទីតាំងប្រាសាទនេះមានផ្តែររហូតដល់ទៅ2ហើយផ្តែរទី1ឆ្លាក់និយាយពីរឿងការកូរសមុទ្រទឹកដោះនិងផ្តែរទី2បាននិយាយពីព្រះវិស្ណុគង់ផ្ដុំលើនាគអានន្ទចំពោះប្រាសាទបន្ទាប់នោះគឺប្រាសាទនាគខ្មៅស្ថិតនៅក្នុងវត្តប្រាសាទនាគខ្មៅឃុំរវៀងស្រុកសំរោងក្នុងខេត្តតាកែវមានចម្ងាយប្រហែល50គីឡូម៉ែត្រពីទីក្រុងភ្នំពេញប្រាសាទនេះជាបូជនីយដ្ឋានស័ក្តិសិទ្ធិដែលប្រជាជននៅតែគោរពបូជារហូតដល់សព្វថ្ងៃប្រាសាទនេះត្រូវបានសាងសង់ឡើងពីឥដ្ឋនិងថ្មភក់នៅក្នុងសតវត្សទី10ដែលព្រះបាទជ័យវរ្ម័នទី4ហើយតាមរយៈរចនាបថកោះកែដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនាជាពិសេសវិស្ណុកាយដើមឡើយមាន5ប្រាសាទចំនួន5សង់លើកឃើញតែមួយប៉ុន្តែសប្តាហ៍ថ្ងៃនៅសល់តែ2ប៉ុណ្ណោះអ្វីដែលពិសេសគឺជញ្ជាំងខាងក្នុងធ្លាប់មានគំនូរពាក់ព័ន្ធនឹងទេវកថាព្រះវិស្ណុប៉ុន្តែដែលខ្វះការអភិរក្សគំនូរទាំងនោះភាគច្រើនបានរលត់បាត់ឈ្មោះនាងខ្មៅកើតឡើងពីបដិមាភេទស្រីមួយរូបដែលធ្លាប់តម្កល់នៅទីនោះហើយបច្ចុប្បន្នត្រូវរក្សាទុកនៅសារមន្ទីរជាតិភ្នំពេញប្រាសាទមានរចនាសម្ព័ន្ធរាងចតុកោណនិងលម្អដោយក្បាច់ចម្លាក់កាឡាទេពនិងសត្វមកដែលបង្ហាញពីសិល្បៈខ្មែរបុរាណដ៏វិចិត្របន្ទាប់មកគឺជាការសិក្សាអំពីប្រាសាទភ្នំដាប្រាសាទភ្នំដាស្ថិតនៅក្នុងភូមិព្រៃតាក់ឃុំគោកធ្លោកស្រុកអង្គរបូរីក្នុងខេត្តតាកែវប្រាសាទនេះកសាងដំបូងនៅសតវត្សទី6នៅក្នុងសម័យនគរភ្នំប្រហែលដោយព្រះបាទរុទ្រវរ្ម័ននិងត្រូវបានជួសជុលឬកសាងបន្ថែមនៅសតវត្សទី11ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ប្រាសាទនេះឧទ្ទិសដល់ព្រហ្មញ្ញសាសនានិងសាងពីថ្មបាយក្រៀមឥដ្ឋនិងថ្មភក់ប្រាសាទមានរាងការ៉េមានកម្ពស់ប្រហែល18ម៉ែត្របែរមុខទៅទិសខាងជើងមានទ្វារពិត1និងទ្វារបញ្ឆោត3នៅទីនេះមានចម្លាក់និងផ្តែរដែលបង្ហាញពីរឿងកូរសមុទ្រទឹកដោះនិងព្រះវិស្ណុផ្ដុំលើនាគអានន្ទរូបចម្លាក់មួយចំនួនត្រូវបានរកឃើញនិងយកទៅតម្កល់នៅសារមន្ទីរនៅភ្នំពេញនិងប្រទេសបារាំងនៅជុំវិញភ្នំមានរូងភ្នំសិប្បនិម្មិតនិងប្រាសាទអាស្រមមហាឥសីដែលបង្ហាញពីសិល្បៈនិងជំនឿសាសនានៃសម័យបុរាណចំពោះប្រាសាទចុងក្រោយដែលយើងនឹងទៅសិក្សានោះគឺប្រាសាទភ្នំជីសូរប្រាសាទភ្នំជីសូរស្ថិតនៅក្នុងស្រុកសំរោងក្នុងខេត្តតាកែវគឺជាប្រាសាទបុរាណដែលកសាងក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1នៅដើមសតវត្សទី11ប្រហែលឆ្នាំ1010ដល់ឆ្នាំ1012ដើម្បីឧទ្ទិសថ្វាយដល់ព្រះឥសូរនៃព្រហ្មញ្ញសាសនាប្រាសាទនេះមានរចនាបថឃ្លាំងនិងបាពួនហើយប្រាសាទនេះត្រូវបានសាងសង់នៅលើកំពូលភ្នំធម្មជាតិមានកម្ពស់ប្រហែល130ម៉ែត្របែរមុខទៅទិសខាងកើតនិងព័ទ្ធជុំវិញដោយថែវ2ជាន់មានក្លោងទ្វារធំខាងកើតនិងខាងលិចនៅកណ្ដាលមានប្រាង្គសក្ការៈរាងកាកបាទនិងមានហោត្រៃព្រមទាំងប្រាសាទឥដ្ឋបុរាណមួយចំនួនប្រាសាទភ្នំជីសូរក៏ល្បីដោយសារសិលាចារឹកនិងចម្លាក់បុរាណជាច្រើនដែលបង្ហាញពីសិល្បៈនិងជំនឿសាសនាខ្មែរបុរាណហើយបច្ចុប្បន្នប្រាសាទនេះជាបេតិកភណ្ឌវប្បធម៌សំខាន់និងជាទីទាក់ទាញភ្ញៀវទេសចរ
ហើយជាចុងក្រោយខ្ញុំសូមគោរពអរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះចាប់តាំងពីដើមរហូតដល់ចប់ហើយខ្ញុំក៏សូមឆ្លៀតឱកាសនៅក្នុងវីដេអូនេះអរគុណទៅដល់លោកគ្រូរបស់ខ្ញុំគឺលោកគ្រូសុំកដាសូមគោរពអរគុណលោកគ្រូសម្រាប់ការបង្រៀនរូបខ្ញុំដោយការយកចិត្តទុកដាក់និងស្រឡាញ់ហើយការដែលបានសិក្សាជាមួយលោកគ្រូវាគឺជាអនុស្សាវរីយ៍ដ៏ល្អបំផុតនៅក្នុងជីវិតរបស់ខ្ញុំសូមគោរពជូនពរលោកគ្រូឲ្យមានសុខភាពល្អហើយជួបតែមនុស្សល្អៗនិងមានសេចក្តីសុខក្នុងមួយជីវិតរបស់លោកគ្រូសូមអរគុណ Thôi em